សួស្តីអ្នកនរគ្នាវេលាដ៏មិត្តខ្ញុំបានផ្សាយជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរនៅក្នុងឆាននេះអេដមីនត្រូវលើកយកនូវវីដេអូថ្មីមួយដើម្បីយកមកសម្ដែងជូនដល់ពុកម៉ែបងប្អូនទស្សនាកម្សាន្តដែលរឿងមួយនេះមានចំណងចើងថា Independence Day ខ្សែរឿងក៏ចាប់ផ្តើមនិយាយអំពីថ្ងៃទី2កក្កដាមន្តីពិសោធន៍នៅក្នុងទីអវកាសមួយនឹងក៏បានទទួលនៅសេវាអ្វីមួយយ៉ាងតែវាគឺជាសញ្ញាដែលបញ្ជូនមកពីឋានប្រចាំហើយក៏បានធ្វើឲ្យពិភពលោកយើងនឹងមានភាពរញ៉េរញ៉ៃដោយសារតែរលកសេ ហើយទៅជាមួយគ្នានោះផងដែរហ្នឹងមេដឹកនាំក្រុមហ្នឹងគាត់ក៏បានឃើញថាមានអវ័យមយ៉ាងហ្នឹងកំពុងទៅហោះតម្រង់មករោផានដៃរបស់យើងដែលរូបថតពីផ្កាយនៅណប់ហ្នឹងបានបង្ហាញឲ្យឃើញថាមានយានធំមហិមាមួយហ្នឹងវាកំពុងទៅហោះមករោផានដៃយើងនឹងឯងហើយទំហុំរបស់វាហ្នឹងគឺមានទំហុំធំជាង5500គីឡូម៉ែត្រទៅទៀតហើយមិនតែប៉ុណ្ណោះវាក៏បានទម្លាក់នៅយានតូចតូចដែលមានទំហុំប្រហែលជា50គីឡូម៉ែត្រហ្នឹងមកដល់ផានដៃចំនួនច្រើនទៀតផងហើយ ព្រះធានីទេវតីវិឈ្មោហ្នឹងគាត់ក៏បានបញ្ជាឲ្យលេខារបស់គាត់ទៅធ្វើការផ្សាយព័ត៌មានទៅដល់ប្រជាជនដែលប្រឲ្យប្រជាជនហ្នឹងនៅទៅក្នុងផ្ទះបានហើយក៏មានភាពរញ៉េរញ៉ៃយឡាចលអីហើយរងចាំស្ដាប់នូវព័ត៌មានពីពួកគាត់ទៅហើយពេលជាមួយគ្នាផងនោះដែរដេវីតដែលជាអ្នកជំនាញកុំព្យូទ័រនៅកន្លែងស្ថានីយ៍ទូរទស្សន៍ហ្នឹងគាត់ក៏បានធ្វើការអាននូវសញ្ញាផ្សេងៗដែលបញ្ជូនពីផ្កាយរណបមកដែលគាត់បាននិយាយថាវាគឺជាសញ្ញារបស់ Alien ដែល Alien ហ្នឹងបានប្រាប់គ្នាគ្នារបស់វាហ្នឹងឲ្យគំនិតពិភពលោកក្នុងពេលតែមួយជាមួយគ្នារំពេចនោះហ្នឹងក៏បានបញ្ញត្តបញ្ញាល់រົດឡាងឡានរបស់គាត់ជាមួយនឹងប៉ារបស់គាត់ដើម្បីទៅប្រាប់ព្រះធានីទេវតា ដីមុនពេលដែលហេតុការណ៍ទាំងអស់ហ្នឹងវាបានយឺតពេលហើយរមបិចនោះនឹងយិនដល់ THOM HAE MIA មួយហ្នឹងវាបានហោះមកដល់លើ மே ជនៅលើដបអាកាសដ៏ខ្ពស់ពោះហ្នឹងហើយធ្វើឲ្យការចរាចរណ៍នៅលើទីផ្លូវហ្នឹងបានស្ទះចរាចរណ៍ជាខ្លាំងហើយមិនតែប៉ុណ្ណោះក៏មានឧប្បត្តិហេតុបុកគ្នាទួងតាំងពេញនឹងឯងហើយវិជាជនហ្នឹងក៏ចាប់ផ្ដើមមានភៀវវិញ្ញាណយាយហើយមកនាយអំពីលោក மே កងដែលមានឈ្មោះថា Steven នៅនេះវិញគាត់គឺជាអ្នកបើកបោយយន្តហោះដ៏ជំនាញម្នាក់ដែលរមបិចនោះហ្នឹងក៏ក៏ត្រូវបានគេហៅឲ្យទៅកន្លែងកងតោរបស់គាត់ហ្នឹងយ៉ាងប្រញាប់ប្រញាល់តែម្ដងហើយគាត់ក៏បានតាំងចិត្តថានៅពេលដែលជួបហេតុការណ៍មួយហ្នឹងគាត់នឹងសុំចាស់ស្មីន បាននិយាយអំពីកលលែងសាព័ត៌មាននេះវិញដេវីតក៏ត្រូវបានជួបជាមួយនឹងខននេះដែលនេះគឺជាអតីតភេរយីរបស់គាត់នឹងឯងហើយមិនតែប៉ុណ្ណោះនឹងការបែកផ្លូវគ្នារវាងប្រពន្ធចាស់របស់គាត់នឹងក៏មិនសូវល្អប៉ុន្មានដែរដោយសារតែគាត់នឹងបានថាប្រពន្ធរបស់គាត់នឹងទៅមានសាហាយស្មន់ជាមួយនឹងប្រធាននៃឋានអធិបតីហើយមិនតែប៉ុណ្ណោះនឹងគាត់ក៏បានវាយម ục ប្រធាននៃឋានអធិបតីទៀតទៅធ្វើឲ្យឋានអធិបតីជាមួយនឹងដេវីតនឹងមិនត្រូវគ្នាប៉ុន្មាននោះទេក៏ប៉ុន្តែពេលវេលាមួយនេះគឺមិនមែន ហើយវេលាត្រឹមតែ27នាទីទៀតតែប៉ុណ្ណោះពួកវាទាំងអស់គ្នានឹងធ្វើការវាយវិភពโลกយើងហ្នឹងហើយហើយពេលជាមួយគ្នាហ្នឹងពួកកងតោបហ្នឹងក៏បានធ្វើការបង្ហោះនៅអធំពិកាចរបស់ពួកគេហ្នឹង lang តើគឺដើម្បីធ្វើការសម្រតសម្ពល់ជាមួយនឹងពួក Alien ហ្នឹងបែបសន្តិភាពចឹងណាក៏ប៉ុន្តែពួក Alien ហ្នឹងវាបានធ្វើការបាញ់កំទេចយន្តហោះទាំងពីរហ្នឹងតែម្ដងលោកវិធាននេះថាបែបនេះគាត់ក៏បានបញ្ជាឲ្យនមប្រជាជនហ្នឹងជំនះចាញ់ពីទីក្រុងតែម្ដងហើយនៅពេលនោះហ្នឹងពួកគេទាំងអស់គ្នាហ្នឹងក គេបានតាមគ្នាហ្នឹងហើយរំពេចនោះហ្នឹងគេក៏បានមើលឃើញថានៅជុំវិញកន្លែងអាគីធំធំហ្នឹងក៏បានឃើញប្រជាជនកំពុងតែទទួលស្វាគមន៍ពួកអេលៀនហ្នឹងយ៉ាងសប្បាយចិត្តក៏ប្រូតថាពួកគេហ្នឹងបានគេថាពួកអេលៀនហ្នឹងមកលេងមកអីនៅភពផែនដីយើងអញ្ចឹងណាហើយពួកគេក៏បានគេថាវាក៏ជារឿងកំ pl ိုင်းតែប៉ុណ្ណោះហើយហេលីក ॉप्टर របស់លោកអាតិកាហ្នឹងក៏បានបញ្ជាឲ្យពួកគេហ្នឹងធ្វើការបញ្ញាបញ្ញារត់ចេញពីកន្លែងហ្នឹងទៅក៏ប៉ុន្តែពួកគេទាំងអស់គ្នាហ្ន កំលាំងទូរបស់វានឹងគឺមានកម្លាំងខ្លាំងខ្លាមែនតែនទៅធ្វើឲ្យពួកដែលលើកផ្លាកលើកអីហ្នឹងរត់ជាន់ជើងគ្នាពេញនឹងតែម្ដងទៅហើយនៅក្នុងហ្នឹងក៏មាន Jasmine ដែលជាសង្សាររបស់ Steven ហ្នឹងឯងពេលនោះនាងក៏បានបៃកូនក្មៃម្នាក់ហ្នឹងរត់ចេញពីក្នុងឡានរបស់នាងយ៉ាងបញ្ញាបញ្ញាតែម្ដងពេលនោះនាង Jasmine ក៏គេថាងប្រហែលជារត់មិនទាន់ដល់ផ្លើងឆេះនឹងទេនាងក៏បានរត់ចូលក្នុងបន្លោះចិញ្ចាំងមួយកន្លែងពេលនោះហ្នឹងក៏ធ្វើឲ្យនាងហ្នឹងរួចខ្លួនពីអាផ្លើងមួយហ្ន បតិកទីអស់លែងតែម្ដងហើយមានតែមនុស្សតែប្រមាណនេះតែប៉ុណ្ណោះដែលរួចខ្លួនពីកលែង pintu អស់ហ្នឹងហើយនៅក្នុងថ្ងៃទី3ខែ7ហ្នឹងលោក Mekong Steven ហ្នឹងជាមួយនឹងក្រុមការងាររបស់គាត់ក៏បានធ្វើការបើកយន្តហោះឆេញពីកលែងពលានយន្តហោះដែលពួកគេទៅធ្វើការប្រកាសសង្គ្រាមជាមួយនឹងយានអវកាសពួក Alien ហ្នឹងឯងក៏ប៉ុន្តែក្រមមីស៊ីរបស់យន្តហោះរបស់មនុស្សយើងហ្នឹងគឺมันអាចធ្វើអីអាយានអវកាសមួយនឹងបានទេក៏ដោយសារតែយានអវកាសហ្នឹងវាមាននៅរណាងការពាររបស់វាអញ្ចឹងណាហើយមិនតែប៉ុណ្ណោះហ្នឹងវាក៏បានបង្ហោះនៅ ឲ្យយន្តហោះចម្បាំងរបស់មនុស្សយើងនឹងរបៀបថាខូចខាតអស់ចឹងច րան គ្រឿងតែម្ដងហើយមិនមែនតែยานធំមួយនឹងទេដែលមានប្រព័ន្ធការពារសម្ប័យតែยานអវកាសទូទៅរបស់ពួកអេលៀននឹងវាក៏មានប្រព័ន្ធការពារក្រកពលឹងរបស់មនុស្សយើងដែរហើយនៅពេលនោះនឹងលោកមេវិជាការនឹងក៏បានបញ្ជាឲ្យអ្នកបាក់យន្តហោះទាំងអស់នឹងធ្វើការដកថយ mission មកក៏ប៉ុន្តែពួកគាត់មិនអាចធ្វើការដកថយបានទេដោយសារតែยานអវកាសរបស់ពួកអេលៀននឹងវាមានចំនួនច្រើនមែនទែនហើយពួកគេតែងតែតាមបាញ់យន្តហោះរបស់មនុស្សយើងទៀតហើយពួកยานនឹងក៏បានធ្វើការបាញ់យន្តហោះរបស់មនុស្សយើងខ្ទេចអស់លែងគឺមិនសល់តែមួយគ្រឿងតែប៉ុណ្ណោះដែលជាយន្តហោះរបស់លោកមេកងស្ដេវិនហើយគាត់ក៏បានបញ្ជា ផររបស់គាត់នឹងធ្វើការរត់កិច្ចចាញ់ពីពួកអេលៀននៅនឹងឯងហើយនៅពេលនោះនឹងមានការប្រកាសរបស់ពួកអេលៀនក៏បានហោះទៅបោកភ្នំទូដុងដាងតែម្ដងហើយនៅក្នុងយាននោះគឺមានមនុស្សអេលៀននៅគ្រប់ក្រងយានមួយនោះហើយដោយសារតែគំហឹងរបស់លោក மே កងស្ទេវិននោះក៏ក៏បានធ្វើការអុសរៀងកាយរបស់អេលៀននឹងចេញពីយន្តហោះនៅតែម្ដងហើយនៅពេលដែលគាត់កំពុងតែធ្វើការអុសរៀងកាយអេលៀននោះក៏ក៏បានជួបជាមួយនឹងក្រុមមនុស្សជាច្រើនដែលពួកគេកំពុងតែធ្វើការកិច្ចខ្លួនពីកលែងសង្គ្រាមមួយនោះដើម្បីទៅកលែងដែលមានសុវត្ថិភាពពេលនោះនឹងលោក மே កងស្ទេវិននោះក៏ក៏បានសុំជិះឡានជាមួយនឹងពួកគេទៅតែម្ដងហើយនៅពេល មួយជាមួយគ្នានោះនៅលើយន្តហោះ A1 របស់ដេវីតនឹងគាត់ក៏បាននិយាយអំពីរឿងសម្ងាត់មួយតែគាត់បាននិយាយអំពីតំបន់ Area 51ហើយវាគឺជាកន្លែងសម្ងាត់មួយដែលរដ្ឋាភិបាលរបស់សហរដ្ឋនឹងបានលាក់កំបាំងមកឲ្យមានដំណឹងដែរហើយពួកគេនឹងក៏បានលួចលាក់នៅសាសតរបស់មនុស្ស Alien នៅកន្លែងនោះទៀតហើយលោកប្រធានាធិបតីនេះគាត់ក៏បានព្យាយាមឲ្យជូលៀនឹងឈប់និយាយរឿងនោះទៅហើយមិនតែប៉ុណ្ណោះគាត់ក៏បាននិយាយថាកន្លែងបែបនោះគឺមានពេុតទេក៏ប៉ុន្តែលោកមេតបក៏បាននិយាយ lang ថាកន្លែងនោះគឺមានពេុតមែនហើយនៅពេលដែលពួក ញាបញ្ញាចូលទៅកន្លែងមួយហ្នឹងហើយសំបីតាលោកវិធាននីថាប៉ៃហ្នឹងក៏មិនដែលធ្លាប់បានដឹងថាកន្លែងហ្នឹងមានពេទ្យមេនោះដែរក្រោយមកគាត់ក៏បានមកជួបជាមួយនឹង Dr. Oken ដែល Dr. Oken ហ្នឹងគឺជាអ្នកមេដឹកនាំនៅកន្លែងមួយហ្នឹងហើយក្រោយមក Dr. Oken ហ្នឹងគាត់ក៏បាននាំលោកវិធាននីថាប៉ៃហ្នឹងឲ្យទៅមើលនៅរាងកាយសាកសពរបស់ពួក Alien ចំនួន3ក្បាលដែលពួកគេបានស្លាប់នៅឆ្នាំ1947ដោយសារពួកគេហ្នឹងបានបើកយិនអបកាលរបស់ពួកគេធ្លាក់មកកាន់ផែនដីនឹងឯងដោយ ពីមនុស្សនឹងគឺពួកវានឹងមិនមានការចេះងាយអីទេហើយទៅធ្វើឲ្យពួកដុកទ័រនឹងគិតថាពួកគេនឹងទៅម្នាក់តំណងគ្នារៀបចាត់នឹងចាត់នឹងឯងមកតើគាត់ក្រោយមកទៀតគាត់ក៏បាននាំគ្នាទៅមើលនៅយានអវកាសរបស់ពួកអេលៀនមួយនឹងដោយពួកគាត់នឹងកំពុងតែធ្វើការផ្លាស់ប្ដូរឲ្យវ័យគ្រប់យ៉ាងដើម្បីឲ្យយានមួយនឹងវាអាចធ្លាប់មកប្រើការបានដូចពីមុនអញ្ចឹងហើយបន្តមកទៀតនឹងលោកមេកង7នឹងគាត់ក៏បានមកដល់កន្លែងហ្នឹងហើយគាត់ក៏បាននាំនៅរាងកាយរបស់មនុស្សអេលៀនដែលបានសន្លប់នឹងយកមក ពេលនោះមនុស្ស alien ហ្នឹងវាក៏បានភ្ញាក់ឡើងមកហើយក៏បានធ្វើបាបអ្នកគ្រប់គ្នានៅក្នុងកលាំងវិទ្យាសាស្ត្រមួយហ្នឹងហើយនៅពេលដែលសញ្ញាប្រកាសអសំណវាបានលើឡើងហ្នឹងលោកປະធាននេះទៅប្តីជាមួយនឹងក្រុមគ្នាគ្នារបស់គាត់ហ្នឹងក៏បានបញ្ញាបញ្ញាមកកន្លែងហ្នឹងតែម្ដងពេលនោះហ្នឹង alien ហ្នឹងវាក៏បានធ្វើការនាយគារគ្នាជាមួយនឹងលោកປະធាននេះថាប្តីដែលវាបានប្រើដុកទ័រអូខេហ្នឹងគឺធ្វើជាឧបករណ៍សម្រាប់នាយគារគ្នាហ្នឹងឯងហើយលោកປະធាននេះថាប្តីហ្នឹងក៏បាននិយាយថាចង់ឲ្យពួក alien ហ្នឹង នេះថាប៉ាតែម្ដងហើយចុងក្រោយវាក៏បានត្រូវកូនចៅរបស់ព្រះទីនីថាប៉ានេះទៅបាញ់សម្លាប់តែម្ដងទៅពេលនោះក៏ធ្វើឲ្យព្រះទីនីថាប៉ាឡើងថាពួកអេលៀនហ្នឹងគឺដូចជាពួកកដូបអ៊ីចឹងឯងដែលពួកវាហ្នឹងតែងតែស្វែងរកនៅមហោបាហាររបស់ពួកវាតាមភពផ្សេងៗហើយពេលនេះហ្នឹងផែនដីរបស់យើងហ្នឹងគឺជាកលដៅរបស់ពួកអេលៀននឹងឯងហើយនៅពេលនោះហ្នឹងលោកព្រះទីនីថាប៉ាក៏បានបញ្ជាឲ្យកូនចៅរបស់គាត់ហ្នឹងធ្វើការបាញ់មីស៊ីលនុយក្លេអ រឿងរបស់ស្តេវិនហ្នឹងគាត់ក៏បានមកដល់ហើយគាត់ក៏បានទៅតើតឹងថាកន្លែងភូមិកំណារបស់គាត់ហ្នឹងត្រូវពួកអេលៀនហ្នឹងធ្វើការបំផ្លាញលង្កតិតិអស់លីងគាត់ក៏បានធ្វើការបាក់យន្តហោះហ្នឹងទៅមើលដោយភ្នែកធូនឯងតាល់ពេលពេលនោះហ្នឹងគាត់ក៏បានជួបជាមួយនឹងចាស់ស្មីនហើយនឹងអ្នកដែលបានរស់ជីវិតផ្សេងផ្សេងទៀតហើយមនុស្សម្នាក់ដែលនៅក្នុងឈ្មោះណាមពួកគេហ្នឹងក៏ជាប្រពន្ធរបស់លោកប្រធានឥទ្ធិបតីដែរហើយក្រោយមកគាត់ក៏បាននាំអ្នកទាំងអស់គ្នាហ្នឹងមកមន្ទីរពេទ្យហើយលោកគ្រូពេទ ហើយនៅថ្ងៃទី4ខែ7ហ្នឹងលោកដេវីតហ្នឹងក៏បានផឹកស្រាឡើងអប៊ីថាឡើងសង្វឹងវែងវ៉ាន់ចឹងណាក៏ប្រុសតក៏នរកវិធីសាស្ត្រក្នុងការយកឈ្នះពួកអេលៀនហ្នឹងមិនបានហើយប៉ារបស់គាត់ហ្នឹងបារម្ភពីគាត់ខ្លាំងពេកគាត់ក៏បានមកនិយាយជាមួយនឹងកូនគាត់ដោយខ្លាចកូនគាត់ហ្នឹងផឹកស្រារហូតដល់ឈឺចឹងណាតែពីសំដីណែនាំធម្មតាធម្មតារបស់លោកប៉ារបស់គាត់ហ្នឹងក៏ធ្វើឲ្យគាត់ហ្នឹងបាននឹកឃើញរឿងមួយយ៉ាងចេញមកហើយគាត់ក៏បានຫາអ្នកគ្រប់គ្នាមកកន្លែងយានអវកាស របស់គាត់បានសម្រាញ់នោះលោកປະធាននេះទៅបែបនេះគាត់ក៏បានបញ្ជាឲ្យកូនចៅរបស់គាត់នោះបានត្រៀមខ្លួនរួចរ up គ្នាដែលពួកគេនឹងធ្វើការបើកយានអវកាសដែលបានធ្លាក់តាំងពី40ឆ្នាំមុននោះដើម្បីយកយានអវកាសនោះយកទៅអាប់ឡូតមេរោគចូលក្នុងយានអវកាសដ៏ធំធំរបស់អេលៀននឹងឯងហើយនឹងដាក់នៅក្របប្លែកនួយឃ្លីអេនៅលើយានរបស់ពួកវាហើយគាត់នឹងធ្វើការទំនាក់ទំនងទៅកាន់មនុស្សនៅលើពិភពលោកទាំងអស់គ្នាដើម្បីធ្វើការវាយគ្នាជាមួយនឹងពួកអេលៀនហ្នឹងហើយអ្នកប្រធានក្នុងក្រុមថ្នាក់ហ្នឹង ចាប់ផ្ដើមភេរកិច្ចរបស់ពួកគេនឹងលោកមេកង Steven នឹងក៏សូមចាស់ស្មានរៀបការពួកគេក៏បានរៀបចំកម្មវិធីរៀបអភិវភិវ្យាយ៉ាងតូចមួយនឹងនៅកន្លែងកងតອບមួយនឹងឯងដែលមាន David ជាមួយនឹង Khoni នឹងគឺជាសះស្ាយដោយពួកគេមិនបាននឹងถามនៅពេលដែលពួកគេទៅធ្វើភេរកិច្ចនឹងនឹងមានជីវិតຕະຫຼອດមកវិញឬក៏អត់នោះទេហើយនៅពេលដែលរៀបការបានប្រហែលជា5នាទីហើយនឹង Steven គាត់ក៏បានរៀបចំខ្លួនដើម្បីធ្វើការរបស់គាត់ហើយនៅពេលដែល Steven ជាមួយនឹង David បានធ្វើការអាប់ឡូតមេរោគហ ਾਇ នោះពួកគេក៏បានឃើញថាពួក Alien នឹងបានត្រៀមនៅកងតອບរອບ តែទទួលដំណឹងពីពួកដេវីតហ្នឹងក៏បានធ្វើការបើកយន្តហោះដើម្បីត្រៀមចម្បាំងជាមួយនឹងពួកអេលៀនហើយលោកប្រធាននីតិបតីហ្នឹងក៏បានបញ្ជាឲ្យពួកគេហ្នឹងបាញ់គ្រាប់មីស៊ីលមួយគ្រាប់ហ្នឹងសាកល្បងសាកមើលហើយរំពេចនោះហ្នឹងមើលតទៅហ្នឹងរបៀបថាវងការពៀហ្នឹងគឺមិនតាន់ចាប់ដំណើរការនោះទេកឡែងមេបញ្ជាការហ្នឹងក៏បានបញ្ជាឲ្យពួកយន្តហោះហ្នឹងនាំគ្នាដកថយមកវិញមកក៏ប៉ុន្តែលោកប្រធាននីតិបតីហ្នឹងក៏អត់យល់ប្រូននោះទេគាត់ក៏បានធ្វើការ ដងតើហើយទី3ជាយានអវកាសរបស់ពួកអេលៀននឹងរបៀបថាបាត់បង់នៅប្រព័ន្ធកាពីក៏ដោយក៏ប៉ុន្តែក្របមីស៊ីលរបស់មនុស្សយើងនឹងมันអាចស្វ័យឲ្យយានអវកាសនឹងបានទេដោយសារទៅវានឹងមានទំហំធំខ្លាំងពេកហើយពេលនោះយានអវកាសនោះវាក៏បានក្រុមកិលខ្លួនមកដល់ជិតកន្លែងតំបន់អេរី51នឹងហើយហើយមិនតែប៉ុណ្ណោះនឹងវាក៏បានត្រៀមបាញ់នៅប៉លឺពណ៌ទេមេនឹងដាក់នៅកន្លែងតំបន់51នឹងឯងដើម្បីធ្វើការបំផ្លាញពិភពលោកយើងម្ដងទៀតហើយចំណែកយន្តហោះរបស់មនុស្សយើងនេះវិញក៏បានធ្វើការបាញ់មីស៊ី ហើយធ្វើការដកថយយន្តហោះទាំងអស់នឹងទៅវិញហើយរមពេទ្យនោះនឹងក៏មានមនុស្សចាស់ម្នាក់ដែលតែងតែសវងពិគ្រោះសវងល្ងាយនឹងក៏ក៏បាននិយាយប្រាប់លោកប្រធាននិសុផដីថាខ្ញុំនៅសំមីស៊ីលមកក្របទៀតហើយភារកិច្ចមួយនឹងគឺខ្ញុំជាអ្នកបញ្ចប់វាដោយខ្លួនឯងតែរមពេទ្យនោះនឹងនៅពេលដែលលោកអំម្នាក់នឹងបាញ់មីស៊ីលឡើងទៅក្តីសង្ឃឹមរបស់មនុស្សយើងនឹងក៏បានបញ្ចប់ទាំងអស់គ្នាក៏ដោយថាតាមីស៊ីលនឹងវាថាវាជាប់ជាមួយនឹងយន្តហោះនឹងណាដែលបាញ់មិនចេញនោះឡើយក៏ប៉ុន្តែលោកអំក៏ក៏បានគេថាក ពេលនោះក៏ធ្វើឲ្យយានធំមួយនឹងផ្ទុះដឹមតែម្ដងតើពេលនោះក៏បានធ្វើឲ្យកងតតបែរនៅលោកពិភពរបស់ពួកទាំងអស់ហ្នឹងដឹងកលៃសម្ងាត់របស់យានអវកាសមួយហ្នឹងដែលវាគឺជាចំណុចខ្សោយរបស់យានធំធំទាំងអស់ហ្នឹងឯងថាចំណែកអេសទេវិនជាមួយនឹងដេវីតនេះវិញពួកគេក៏បានធ្វើការដាក់ក្របបាយជាមួយនឹងយានអវកាសដ៏ធំមួយហ្នឹងបន្តមកពួកគេក៏បានធ្វើការរត់ចេញពីកលៃយានមួយនឹងមកដែលប្រើពេលវេលាត្រឹមតែ10វិនាទីតែប៉ុណ្ណោះប៉ុន្តែរសាតើក នឹងប្រហែលជាស្លាប់បាត់ទៅហើយនោះនៅសុកសុកហ្នឹងមេតបហ្នឹងគាត់ក៏បានឃើញនៅសញ្ញាໄວម្យ៉ាងលោកប្រធាននេះទៅបែបនេះក៏បាននាំគុណចៃរបស់គាត់ហ្នឹងបើកឡានទៅកន្លែងហ្នឹងយ៉ាងតានហន់តែម្ដងពេលនោះពួកគេក៏បានជួបជាមួយនឹងលោកមេកងដេវិនជាមួយនឹងដេវីតដែលពួកគេកំពុងតែដើរជួបរីយ៉ាងសុបាយចិត្តតែម្ដងក៏ប្រូតតែពួកគេហ្នឹងបានធ្វើហេរកិច្ចរបស់ពួកគេហ្នឹងបានសម្ដែងដែលវាគឺជាជោគជ័យដល់ថូម៉ាមហាសាសម្រាប់ពួកគេនឹងឯងហើយសាច់រឿង ផងទីចុងក្រោយក៏សូមអរគុណសូមជម្រាបលា